ធំធំកំពុងកើតឡើងប្រចាំខែ5ថ្ងៃ1ឬក៏ថ្ងៃ2របស់ Free Fire កំពុងតែកើតឡើងតើលោកអ្នកកំពុងតែចង់ដឹងមែនទេថាមានរឿងអ្វីកើតឡើងនោះគឺរដូវកាលកើប rank រដូវកាលអូ rank ដាច់យប់ដើម្បីធ្វើការអួតគ្នាមិនត្រឹមតែប៉ុណ្ណោះដើម្បីតែពាក្យថា Grand Master ឬក៏ Master ស៊ូមិនដេកមិនបាច់ចាំមើលភ្នែកភ្នែកខ្មៅខ្មៅដូចខ្មោចឬគេហៅមួយទៀតថាផែនដាមិនតែប៉ុណ្ណោះស៊ូចុះកើបមិនខ្ចីហ៊ានបាញ់គេខ្លាចលោកតែពេលដែលបាញ់គេបាញ់ចាញ់គេធ្វើឲ្យមិនឡើង rank ហេតុការណ៍ទី2ជួនចំពោះបងប្អូនអ្នកដែលជាអ្នកអូ rank កុំភ្លេចណាប្រយ័ត្នប៉ះម៉ូតហើយនេះគឺជារដូវកាលអូ rank អូ rank មិនឡើងកុំភ័យធ្វើការដាក់ម៉ូតជាមួយនឹង VIP ជួយបានដើម្បីតែបាញ់ឈ្នះគេសុកចិត្តដាក់ម៉ូតឲ្យគេជេរម៉ែទាំងយប់ទាំងថ្ងៃទាំងព្រឹកគ្រប់ពេលវេលាហេតុការណ៍ទី3សម្រាប់បងប្អូនដែលចង់ទស្សនាទៅលើការ live នេះណែជា YouTube របស់ខ្ញុំខ្ញុំមិនធ្វើការ live តែនៅលើ YouTube តែប៉ុណ្ណោះសម្រាប់បងប្អូនអ្នកដែលគាត់ចង់លេងប៉ះម៉ូតកុំភ្លេចណាចូលមើល live ហើយចូលតាម team code លោកអ្នកនឹងប៉ះជាមួយនឹងម៉ូតហិចជាដើមមានដូចជាមើលធ្លុះ AWM បាញ់មិនខុសមនុស្សសំបីតែមួយគ្រាប់បាញ់ប៉ាំងប៉ាំងចូលក្បាលចូលខ្លួន3គ្រាប់ចំទាំង3ការទី4បងប្អូនណាកុំភ្លេចជួយ follow ក៏ដូចចុច like ឲ្យច្រើនច្រើនឬក៏ចុច share បណ្ដាមួយដើម្បីឲ្យ page របស់ខ្ញុំបាទគ្រប់ 100K ឆាបឆាបពេលដែរគ្រប់ 100K បងប្អូនកុំភ័យណាចូលទៅកាន់ YouTube របស់ខ្ញុំមើលការ live អាចនឹងមានកាដូបន្តិចបន្តួចសម្រាប់បងប្អូនអ្នកដែល follow ឬក៏ subscribe មកកាន់ page របស់ខ្ញុំក៏ដូចជា YouTube របស់ខ្ញុំណាបាទទី5កំពុងតែរៀបចំនឹងកើតឡើងចំពោះខែ5យើងនេះខ្ញុំបានធ្វើការលេង challenge ប្រជុំទៅដោយបុគ្គលល្បីល្បីមានដូចជា Martin Gaming Skill Gamer រួមទាំងប៉ាស្នារបស់យើងតែម្ដងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចណាតន្ទឹងរង់ចាំជាមួយនឹងពួកខ្ញុំទាំង4នាក់ថាតើ challenge មួយនោះជាប្រភេទ challenge អីសបាយប៉ុណ្ណាល្អមើលប៉ុណ្ណាកុំភ្លេចចាំតាមដានទាំងអស់គ្នាហេតុការណ៍ទី6កំពុងតែល្បីក៏ក្រើកប្រចាំ page B ពិសិដ្ឋចុងបានចប់ខ្ញុំបាទប៊ីបសិទ្ធសូមអរគុណទៅដល់ពុកម៉ែបងប្អូនសម្រាប់ទស្សនាវីដេអូដ៏សែនររ៉ារបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ណាបើសិនជាបានទស្សនាហើយកុំភ្លេចចុច like ក៏ចុច share និង comment ម្នាក់មួយដើម្បីឲ្យខ្ញុំបាទដឹងផងសូមអរគុណសូមជម្រាបលា។